ឥឡូវទាញពីលើចក្រោមត1 2 3 4 5 6តើឥឡូវដល់ខាងមុខម្ដងមើលតដោះពីដោះជុំវិញចែកទៅអត់ត1 2 3 4 5 6តើឥឡូវដល់ខាងមុខខ្លួនឯងបានអត់ចាហើយរាប់ឲ្យលឺៗ OK តរាប់ឲ្យលឺៗត1 2 3 4 5 6ចុះខាងក្នុងយើងដកអត់កូនចាដកមើលកូនដក6ដូចគ្នាត1ពីដកខាងក្នុងបែបនេះក៏បានដែរ OK 1 2 3 4 5 6ចឹងយើងដកខាងក្នុងឲ្យគ្រប់លឺអត់កូនចាហើយខាងក្រោមយើងដកអត់ចាដកដល់1 2 3 4 5 6ចឹងអូនដកឲ្យគ្រប់មិនទាំងអស់លឺអត់កូនចុះអណ្ដាតយើងដកអត់ចាដកចឹងដកអណ្ដាត6ដងដែរត OK ត1 2 3 4 5 6ចាអរគុណតឥឡូវចូលដល់មួយទៀតតប្រភេទអាហារម្ដងចឹងអាហារណាខ្លះដែលធ្វើឲ្យធ្វើយើងរឹងមាំហើយសុខភាពយើងល្អតមាននីតិខ្លះក៏បែរទៅខាងមុខតបែរទៅខាងមុខតអាហារណាខ្លះដែលធ្វើឲ្យធ្វើយើងល្អរឹងមាំហើយសុខភាពយើងល្អទៀតមាននីតិខ្លះកូនមានបន្លែមាននីតិទៀតកូនមាននីតិទៀតផ្លែឈើញ៉ាំទៅល្អអត់ចាមានផ្លែឈើអីគេខ្លះអូនអាចនិយាយបានអត់ចាមានផ្លែឈើអីគេខ្លះមានអីគេខ្លះមានប៉មល្អអត់ចាមានប៉មមានអីទៀតមានអីទៀតកូនផ្លែក្រូចញ៉ាំទៅល្អអត់ផ្លែក្រូចទៅល្អអត់ល្អចាមានអីគេទៀតកូនញ៉ាំស្ពៃទៅល្អអត់ចាញ៉ាំត្រឡាចញ៉ាំទៅល្អអត់ល្អចុះញ៉ាំអីគេទៀតញ៉ាំប្រូកូលីល្អអត់ល្អមានអីគេទៀតកូនមានអីទៀតញ៉ាំចេកល្អអត់ល្អល្អសម្រាប់គេល្អក្នុងសុខភាពហើយក្មេងយើងក៏រងំដែរណោះតមានអីទៀតផ្លែសារីញ៉ាំទៅ